ហើយថ្ងៃនេះខ្ញុំសូមលើកយកអំពីរបៀបក្នុងការមើលតារាងនៅក្នុង Microsoft Word ថាគេមើលយ៉ាងណាហើយនេះគឺជាតារាងដែលយើងនឹងត្រូវមើលបន្តិចទៀតហ្នឹងវាមានលក្ខណៈអញ្ចឹងឯងហើយនេះគឺជាតារាងទី2ដែលយើងត្រូវមើលបន្តអញ្ចឹងមានអ្នកខ្លះក៏មើលបែបលក្ខណៈ3ជួរដេក3ជួរឈរអញ្ចឹងទៅហើយអ្នកខ្លះទៀតគឺមើលមួយជួរឈរហ្នឹងតែម្ដងអញ្ចឹងចង់ដឹងថារបៀបនៃការមើលយ៉ាងណាតាមដានជាមួយខ្ញុំទាំងអស់គ្នាហើយខ្ញុំសូមលើកយកវិធីសាស្ត្រ2ក្នុងការមកបង្ហាញជូនអ្នកទាំងអស់គ្នាគឺវិធីសាស្ត្រទូទៅនិងវិធីសាស្ត្រខ្លីដែលគេហៅថា shortcut អញ្ចឹងអ្នកទាំងអស់គ្នាស្រួលប្រើមួយណាក៏ស្រួលប្រើក៏ប្រើតាមវិធីមួយហ្នឹងទៅអញ្ចឹងតោះទៅមើលការអនុវត្តផ្ទាល់ទាំងអស់គ្នាឥឡូវយើងចូលទៅក្នុងកម្មវិធី Microsoft Word តែម្ដងហើយនេះគឺជាតារាងដែលយើងនឹងត្រូវមើលបន្តិចទៀតហ្នឹងអញ្ចឹងគឺជា sample ខាងលើមានន័យថាជាគំរូដែលយើងត្រូវមើលអូខេតោះដើម្បីមើលតារាងអ្នកទាំងអស់គ្នាត្រូវតែចូលទៅកាន់ insertមានន័យថាយើងដាក់ table ជាមុនសិនចូលទៅកាន់ insert ឬហើយយក table អញ្ចឹងរបស់ខ្ញុំគឺ6ជួរឈរ5ជួរដេកអញ្ចឹងខ្ញុំសូមមើលប៉ុណ្ណឹងទៅប៉ុន្តែបើអ្នកទាំងអស់គ្នាតម្រូវធ្វើការទៅតាមយ៉ាងណាគឺដាក់ទៅតាមហ្នឹងទៅមិនសំខាន់ហ្នឹងតើតែដូចរបស់ខ្ញុំមិនទេនេះគ្រាន់តែជារបៀបនៃការមើលតារាងតែប៉ុណ្ណោះអញ្ចឹងអ្នកទាំងអស់គ្នាដាក់តារាងយ៉ាងណាក៏យ៉ាងហ្នឹងទៅឥឡូវខ្ញុំសូមដាក់តែ6ជួរឈរហើយ5ជួរដេកអញ្ចឹងខ្ញុំសូមរើសកន្លែងនេះអញ្ចឹង6ជួរឈរ5ជួរដេកហើយចំពោះតារាងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាត្រូវការទាញបង្រីកបង្រួមសូមមេត្តាទាញខាងកែងអូខេតោះឥឡូវកុំឲ្យខាតពេលយើងទៅមើលរបៀបមើលតារាងតែម្ដងអញ្ចឹងខ្ញុំមើលតារាងមានន័យថា2ជួរដេកនេះហើយ3ជួរឈរអញ្ចឹងគឺនៅកណ្ដាលអូខេហើយខ្ញុំ select តែម្ដងនេះអ្នកទាំងអស់គ្នាមើលអ្នកគ្នាត្រូវតែ select ជួរទាំង line ណាដែលអ្នកទាំងអស់គ្នាចង់ដាក់បញ្ចូលគ្នាមើលមានន័យថាដាក់តារាងបញ្ចូលគ្នាអញ្ចឹងខ្ញុំនេះទៅតែម្ដងខ្ញុំ select 3ជួរដេក3ជួរឈរបន្ទាប់មកទៀតខ្ញុំចូលទៅប៊ូតុងមួយដែលមានឈ្មោះថា layout ឬហើយចូលទៅក្នុងប៊ូតុងមួយដែលមានឈ្មោះថា merge cell អញ្ចឹងអ្នកត្រូវចុច merge cell ហ្នឹងទៅមានថា cell ទាំងអស់ហ្នឹងគឺត្រូវបានបូកបញ្ចូលគ្នាទាំងជួរដេកនិងជួរឈរអញ្ចឹងតោះត្រឡប់ទៅវិញមួយសារទៀតអញ្ចឹងដំបូងអ្នកទាំងអស់គ្នាដើម្បីមើលតារាងអ្នកទាំងអស់គ្នាត្រូវតែ select ជួរណាជួរដេកណាជួរឈរណាដែលអ្នកទាំងអស់គ្នាចង់ដាក់បញ្ចូលគ្នាបន្ទាប់មកទៀតចូលទៅកាន់ប៊ូតុងមួយដែលមានឈ្មោះថា layout រួចហើយយកពាក្យថា merge cell អញ្ចឹង cell របស់យើងគឺ merge ហើយអូខេតោះវិធីសាស្ត្រទី2ខាងក្រោមគឺជាតារាងគំរូដែលខ្ញុំបានដាក់រួចជាស្រេចអញ្ចឹងដដែលទេអ្នកទាំងអស់គ្នាងាយទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ប៊ូតុងមួយដែលមានឈ្មោះថា insert បន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ table ឬហើយបំពេញជួរដេកនិងជួរឈរដែលអ្នកទាំងអស់គ្នាត្រូវការអូខេអញ្ចឹងទៅជាការស្រេចបន្ទាប់មកទៀតអ្នកទាំងអស់គ្នា select ជួរណាដែលអ្នកទាំងអស់គ្នាចង់ merge cell អញ្ចឹងខ្ញុំចង់មកជួរឈរហ្នឹងគឺខ្ញុំចង់ដាក់វាបញ្ចូលគ្នាទាំងអស់អញ្ចឹងអ្នកធ្វើអាច right click យកពាក្យ merge cell នេះគឺជាវិធីសាស្ត្រខ្លីមានន័យថាវាដូចតែគ្នាខាងលើដែរទេគ្រាន់តែមួយអ្នកទាំងអស់គ្នា select cell អញ្ចឹងហើយចូលទៅកាន់ layout ហើយយកពាក្យថា merge cell ប៉ុន្តែអ្នកទាំងអស់គ្នាក៏អាច right click មានន័យថាម៉ៅខាងស្ដាំរបស់យើងនឹងជាធម្មតាម៉ៅមាន2មានម៉ៅឆ្វេងនិងម៉ៅស្ដាំអញ្ចឹងអ្នកគ្នាយកម៉ៅស្ដាំហើយយកពាក្យថា merge cell អូខេសង្ឃឹមថាអ្នកទាំងអស់គ្នាតាមតាន់វីដេអូមួយនេះហើយបើសិនជាអ្នកទាំងអស់គ្នាតាមអត់តាន់ទេសូមសារវាទៅមុខទៅក្រោយដើម្បីធ្វើឲ្យបានដូចខ្ញុំអញ្ចឹងដើម្បីបញ្ជាក់ជូនអ្នកទាំងអស់គ្នាត្រឡប់មកវិញអូខេឥឡូវខ្ញុំសូមលុបតារាងនឹងតែម្ដងដើម្បី merge cell នៅក្នុង Microsoft Word អ្នកទាំងអស់គ្នាត្រូវតែដាក់ table ជាមុនសិនអញ្ចឹងចូលទៅកាន់ប៊ូតុង insert យកពាក្យ table ហើយរើសចំនួនជួរដេកនិងជួរឈរដែលអ្នកទាំងអស់គ្នាត្រូវការអូខេរួចហើយ select ជួរឈរនិងជួរដេកទាំង line ណាដែលអ្នកទាំងអស់គ្នាចង់ merge ឬក៏ដាក់បញ្ចូលគ្នានឹងរួចហើយចូលទៅកាន់ប៊ូតុងមួយដែលមានឈ្មោះថា layout ឬហើយយកជ្រើសរើសប៊ូតុងមួយដែលមានឈ្មោះថា merge cell ឬក៏វិធីសាស្ត្រមួយទៀតអ្នកទាំងអស់គ្នាឥឡូវខ្ញុំមើលវាដដែលទៅអ្នកទាំងអស់គ្នា select ជួរដេកនិងជួរឈរទាំង line ណាដែលអ្នកទាំងអស់គ្នាចង់ merge ហ្នឹងឬក៏ដាក់បញ្ចូលគ្នាហ្នឹង right click ឬក៏ម៉ៅខាងស្ដាំយកពាក្យថា merge cell អញ្ចឹងវាជាការស្រេចហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះសម្រាប់ចម្ងល់ឬក៏សំណួរផ្សេងទៀតអាច comment ពីក្រោមវីដេអូរបស់ខ្ញុំមិនថាតែ Microsoft Word Excel អីទេគឺ PowerPoint អីទេអ្នកទាំងអស់គ្នាអាច comment ពីក្រោមវីដេអូរបស់ខ្ញុំបានហើយសូមអ្នកទាំងអស់គ្នាធ្វើម្ដងមួយដំណាក់កាលរហូត
អ្នកទាំងអស់គ្នាធ្វើបានដូចខ្ញុំអញ្ចឹងអរគុណអ្នកទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយៗទៀតហើយសូមកុំភ្លេចជួយចុច Subscribe Channel ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗ